ញ្ចុបអូកូនណារញ្ចុបហ្នឹងកូនអូតាណាស់លៀបពាក្យកាអាវហ្នឹងកូនណាអូមកគេចេះជួលគេជួលមកពាក្យអាវអានេះរួមមើលអូខ្លាំងមកទៅចោលហ្នឹងមកទៅចោលអូនទេមកគេងជួលអូណាគេងជួលគេងជួលណាគេងគេងលើពុកគេងពុកអូនអោបទៅណាហ្នឹងហ៎មិនឆាប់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 ចាំទេខូចណាស់ខូចណាស់ខូចណាស់កូនណាខូចណាស់យីមិនហ្នឹងហ៎ហ៎តែគេអត់ឃើញដែរនេះដែរយកតាណាកូនរុំអីកូនអូរុំអីណាគេអូតាណាលេបនឹកណាតលេបនឹកលេបនឹកហើយមកចាប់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 ម៉ាក់សេរីស្អាតសិនឲ្យអូនគេងណាអឺនេះឃើញមកកាន់ណាកាន់ណានេះតាណាតាណាកាន់នេះទេពាក់ណាបានអាងថ្មីនេះឃើញហ៎អាងណាគេថ្មីនេះឃើញអត់ណាណាណាបានរកថ្មីឈុតថ្មីគេនេះហ៎ឡាញ់ហ្នឹងកាន់នេះមកដាក់នេះណាណាស់លៀកខោមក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 គេងជ្រួលលៀកខោអាវលៀកពាក់ខោអាវណាកូនណាអឺគេងចឹងមកមកមករៀបឲ្យជ្រួលសិនចឹងលៀកពាក់អត់កាត់ឡោះខូចណាស់មកពិចិត្រខោខូចមិនបានបានគេងយ៉ាគេងយ៉ាមើលខូចណាស់ខូចណាស់រត់តែគេធ្វើអីមិនបានមកយើងនឹងមកទៅមុខចឹងឯងគេងយ៉ាងមកណាប់ឯងមួយទៀតដាក់អោបយ៉ាអោបចឹងមកមកលៀកខោឲ្យមើលតិចមើលលៀកស្អាតណាស់មើលមកមើលតិចជើងហ្នឹងមុខគេមើលស្អាតណាស់ជើងនេះអូមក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 មើលមួមកថាណាពីពេកអានដល់គេចេះគេចេះអឺមកពេកអា
Nước sốt chấm. Mà sao hàng nó hết. Ủa, nó kênh bán đây nè. Chua xua tìm mà con. Trường này kia nè. Nó chưa cái tròn luôn đấy, kênh bán đây nè. Cắn nó khô chín á, ngủ riêng nghe này, sáng